ជាបឋមខ្ញុំបកតាសូមរបស់សិកាក្រាបថ្វាយបង្គំចំពោះប្រជុំ៣នៃព្រះរតនត្រ័យដែលជារតនវត្ថុដ៏ប្រសើរថ្លៃថ្លានិងខ្ពង់ខ្ពស់ក្នុងលោកសព្វសព្វកាលទាំងពួងនឹងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូមីគុណខេតបន្ទាយមានជ័យព្រះគ្រូបលាត់គុណព្រះគ្រូអនុគុណគ្រប់ស្រុកក្រុងព្រះគ្រូចតកាគ្រប់ទីវត្តអារាមព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងដោយសេចក្តីគោរពជ្រះថ្លានិងរាប់អានយ៉ាងក្រៃលែងទាំងពីខ្ញុំបកកណាផងដែរមកលើសូមធ្វើការរាប់អានចំពោះញាតិញោមប្រុសស្រីលោកតាលោកយាយបាសបាសិកាឧត្តមចាស់ព្រះធិជាបងប្អូនពូមីងយាយតាទាំងអស់ទាំងដោយសេចក្តីរាប់អាននិងការនឹករលឹកពីអាត្មាភាពផងដែរដោយថ្ងៃនេះគឺត្រូវនឹងថ្ងៃសៅរ៍13រួចខែពិសាឆ្នាំចសង្ឃរតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី12ដល់ខែឧសភាឆ្នាំ2018ដោយខ្ញុំប្រកាសអាត្មាភាពគឺនឹងឆ្លៀតឱកាសអាចជាសម្លេងសម្រាប់ចាក់ទុកនៅថ្ងៃក្រោយតកតូនទៅនឹងរឿងរ៉ាវរបស់ព្រះបរមពុទ្ធិសັດហើយក៏ដោយសារខ្ញុំបកកណាអាត្មាភិប្រហែលជាអាចរឿងនិទាននេះឡើងគឺដើម្បីទុកចាក់ក្នុងរដូវភ្លៀងរដូវវស្សាគឺពិខុសំចាំព្រះវស្សាតាមវត្តអារាមនានាគឺខ្ញុំបកកណាអាត្មាក៏ដោយសារដីឆ្ងាយនៅស្រុកអង្គលបរិយក៏ត្រូវចុះឡើងចុះឡើងមកបន្ទាយមានជ័យហើយណាមួយក៏ជារដូវភ្លៀងដែរអញ្ចឹងក៏នៅឃើញថាសុខចិត្តអាប់ខ្សែអាប់តាមកសែតទី1ទី2រហូតដល់ណានិទានបានច្រើនកសែតដើម្បីយកទៅចាក់នៅក្នុងវិទ្យុនានានឹងអញ្ចឹងសង្ឃឹមថាប្រកាសណាញាតិញោមនឹងយល់ចូលចិត្តស្ដាប់នៅរឿងនិទានដែលខ្ញុំប្រកាសណាអាត្មាភាពព្រះភិក្ខុសច្ចកាមវណ្ណសំណាងនឹងនិទានរឿងក៏ដែរហើយប្រហែលជា1ម៉ោង1ម៉ោងនឹងឯងសម្រាប់និទានណាព្រោះ
ដូច្នេះគឺកំឲ្យម៉ោងនឹងកាន់តែទៅមុខខ្ញុំកណាថ្មភាពនឹងឆ្លាតយកមួយថ្ងៃគឺឲ្យបាន1ម៉ោងដើម្បីអាចជាកសែតចាក់ទុកចាក់នៅតាមវិទ្យុដែលថ្មត្រូវផ្សាយបន្តថ្មនឹងលើកនៅរឿងព្រះពោធិសត្វភាគទី1ថ្មចង់និយាយតកតងទៅនឹងព្រះពុទ្ធទីបង្កណាព្រះពុទ្ធណាទីបង្កពុទ្ធវង្សទី1ណាបៃដក77ទំព័រ26ទៀតម្ចាស់ទូកទាំងឡាយតែងលះបង់ទូកចាស់ដែលពុកផុយលិចចូលទឹកអត់មានលោះអាល័យអត់ត្រូវការវិញយ៉ាងណាមិញអាត្មាអញនឹងលះបង់នៅកាយនេះដែលមានរន9ហោជានិចហើយចេញទៅដូចជាម្ចាស់ទូកលះចោលទូកចាស់យ៉ាងនោះឯងបរោះការដើរទៅជាមួយនឹងពួកចៅយកទ្រពជាប់ទៅផងឃើញភ័យអំពីការខូចខាតទ្រពក៏លះបង់ហើយដើរទៅយ៉ាងណាកាយនេះក៏មានឧបមីស្មើដោយមហាចៅអាត្មាអញនឹងលះបង់កាយនេះចេញព្រោះខ្លាចខូចខាតកុសលធម៌យ៉ាងនោះដែរវេនរិនជាដកយះសេតេចតរោធម្មាវេនរិនតយថាតវៈសច្ចំធម្មោធិតិចាកោតិដ្ឋង្សោអតិវត្តតៃតិក្រពើពោថាបបិទ្ធវេនរិនបបិទ្ធវេនរិនតបុគ្គលណាមានធัว4ប្រការដូចអ្នកគឺសក្តីទៀងទាត់មួយធัวគឺប្រាជ្ញាជាគ្រឿងពិចារណាមួយព្យាយាមមិនដាច់មួយការបរិច្ចាគមួយបុគ្គលនោះរមែងកន្លងបងនៅស្ត្រីព្រះបរមសាស្តាការដែលព្រះអង្គគង់នៅប្រថាប់នៅព្រះវិចិត្រពន្ធមហាវិហារព្រះបរមសាស្តាការដែលព្រះអង្គទ្រង់គង់ប្រថាប់នៅព្រះចិត្រពន្ធមហាវិហារទ្រង់ប្ររពភិក្ខុទេវទត្តដែលមានការខ្វល់ខ្វាយរកឧបាយវិធីសពគ្រប់ដើម្បីធ្វើឃាតព្រះអង្គព្រះអង្គទ្រង់ត្រាស់បន្ទោសទេសនានេះយះសេតេចតរោធម្មាដូច្នេះជាដើមក្នុងសម័យនោះព្រះសាស្តាទ្រង់បានស្ដាប់ដំណឹងថាភិក្ខុទេវទត្តកំពុងប្រឹងប្រែងក្នុងការធ្វើឃាតព្រះអង្គទើបទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនទើបតែក្នុងពេលនេះទេដែលទេវទត្តខំប្រឹងប្រែងដើម្បីសម្លាប់តថាគតនោះក្នុងកាលមុនក៏ខិតខំដូចគ្នាដែរប៉ុន្តែមិនអាចធ្វើសំបីតែសេចក្តីតក់ស្លុតហើយដល់តថាគតបានឡើយរួចហើយក៏ព្រះអង្គទ្រង់
នាំរឿងក្នុងអតីតមកសាធិកៈសម្ដែងប្រាប់ដូចតទៅនេះក្នុងអតីតកាលគ្រាដែលព្រះបាទព្រមទត្តសោយរាជសម្បត្តិក្នុងក្រុងពារាណសីព្រះពោធិសត្វសោយព្រះជាតិជាពានោការដែលមានវ័យចម្រើនហើយក៏មានរាងកាយធំប៉ុនកូនសេះសម្បូរទៅដោយកម្លាំងត្រាច់ទៅតាមមាត់ទន្លេតែឯងឯងនៅកណ្ដាលទន្លេឯណោះមានកោះមួយដែលសម្បូរទៅដោយដើមឈើមានផ្លែផ្សេងផ្សេងមានស្វាយនិងខ្នោជាដើមព្រះពោធិសត្វមានកម្លាំងដូចដំរីសាលោតអំពីត្រើយខាងនេះហើយទៅឈប់នៅនឹងថ្មមួយដុំដែលលិចចេញពីទឹកនៅត្រង់រវាងត្រើយហើយនឹងកោះរួចហើយលោតពីផែនថ្មនោះទៅដល់កោះបរិភោគផ្លែឈើលើកោះនោះយ៉ាងសប្បាយដល់ពេលល្ងាចក៏លោតត្រឡប់មកកាន់លំនៅរបស់ខ្លួនវិញដោយអបាយនោះឯងដល់ពេលស្អែកឡើងក៏ទៅដូច្នោះទៀតស្នាក់នៅទីនោះដោយនិយមទំនៀមទម្លាប់នេះឯងក្នុងគ្រាការនោះមានក្រពើឈ្មោលមួយព្រមដោយក្រពើញីមួយទៀតជាប្រពន្ធរបស់ក្រពើឈ្មោលនោះដែលអាស្រ័យធននៅក្នុងទន្លេដែលអាស្រ័យនៅនឹងដងទន្លេនោះឯងក្រពើជាប្រពន្ធឃើញព្រះពោធិសត្វលោតទៅលោតមកក៏កើតការចាញ់គូត្រូវការបរិភពសាច់បេះដូងរបស់ព្រះពោធិសត្វតើបនិយាយនឹងក្រពើជាប្តីមេសូមជម្រាបលោកប្តីនាងខ្ញុំកើតជាចាញ់គូត្រូវការបរិភពសាច់បេះដូងរបស់វេណរិន្ទៈនេះឈ្មោលបានប្រពន្ធសម្លាញ់នាងប្រកាសជាបានថ្ងៃនេះបងនឹងចាំចាប់វានៅពេលល្ងាចដែលវាត្រឡប់មកអំពីកោះវិញដល់ពេលសំរម្យហើយក្រពើជាប្តីក៏បានទៅដេកចាំលើផែនថ្មព្រះពោធិសត្វទៅនៅនឹងកោះអស់មួយថ្ងៃវឹសល្ងាចដល់ពេលត្រូវត្រឡប់មកវិញក៏ឈប់នៅនឹងជាយកោះសម្លឹងមើលផែនថ្មហើយបានគិតថាឥឡូវនេះផែនថ្មមានកម្ពស់ជាងមុនតើព្រោះហេតុអ្វីនោះព្រះពោធិសត្វបានកំណត់កម្ពស់ទឹកនិងកម្ពស់ថ្មបានយ៉ាងល្អត្រឹមត្រូវព្រោះហេតុនោះតើបមានសេចក្តីត្រេះរិះថាថ្ងៃនេះទឹកមិនស្រកចុះហើយក៏មិនមានឡើងដែរកាលបើដូច្នេះមិនបានជាថ្មខ្ពស់ឡើងក្រែងក្រពើវាដេកចាំចាប់យើងលើផែនថ្មនោះតែដឹងព្រះពោធិសត្វគិតថាយើងនឹងបញ្ជាក់មើលឲ្យដឹងច្បាស់សិនរួចហើយបានស្រែកហៅទៅរកដុំថ្មថាអើយផែនថ្មដល់ចម្រើនមិនមានពាក្យឆ្លើយតបឡើយក៏បានស្រែកហៅថ្មដល់ទៅ3ដងតើឲ្យថ្មឆ្លើយតបយ៉ាងដូចម្តេចទៅវានរិនពោធិសត្វនៅតែនិយាយទៅរកថ្មទៀតថាផែនថ្មដល់ចម្រើនថ្ងៃនេះយ៉ាងម៉េចនឹងបានជាមិនឆ្លើយតបនឹងខ្ញុំក្រពើបានស្ដាប់ហើយគិតថាក្នុងថ្ងៃមុនផែនថ្មនេះ
ពិតជាឆ្លើយតបនឹងវានរិនពិតមែនហើយឥឡូវនេះយើងនឹងឆ្លើយទៅរកគេក្រពើនឹងក៏ឆ្លើយតបណាព្រោះពុទ្ធិស័តលោកជាអ្នកប្រាជ្ញណាឆ្លៀសវៃក្នុងការរកមធ្យោបាយដើម្បីឲ្យខ្លួននឹងកិច្ចអំពីសត្រូវបានណាហ្នឹងហើយអញ្ចឹងក៏ក្រពើឈ្មោះហ្នឹងគេថាមានការអវ័យវានរិនដរចម្រើនអញ្ចឹងបើវានរិនឆ្លើយតបថាអ្នកឯងជានរណាក្រពើក៏អ្នកនិយាយថាខ្ញុំជាក្រពើព្រះពុទ្ធិស័តក៏សួរទៀតសួរទៀតថាអ្នកឯងមកដីទីនេះដើម្បីត្រូវការអ្វីក្រពើហ្នឹងក៏ឆ្លើយថាខ្ញុំត្រូវការសាច់បេះដូងរបស់អ្នកព្រះពុទ្ធិស័តគិតថាយើងមិនមានផ្លូវដតីទៅឡើយដូច្នេះពេលនេះយើងត្រូវប្រើអបាយជាមួយនឹងក្រពើនេះគ្រាដែលគិតរួចហើយទើបនិយាយទៅកាន់ក្រពើថាណែក្រពើសំឡាញ់យើងនឹងលះបង់រាងកាយឲ្យដល់អ្នកចូលអ្នកហាមាត់រងចាំទទួលយើងចុះជាធម្មតានៃសត្វក្រពើនៅពេលដែលហាមាត់ភ្នែកទាំងពីររបស់វារមែងបិទដោយក្រពើនោះមិនបានកំណត់ហេតុនេះក៏ហាមាត់រងចាំព្រះពុទ្ធិស័តដឹងនៅសភាពនោះហើយក៏លោតអំពីកោះមកជន់លើក្បាលក្រពើហើយលោតពីក្បាលក្រពើមករកត្រើយលឿនដោយផ្លេកបន្ទោក្រពើឃើញហេតុអស្ចារ្យនោះក៏គិតថាវានរិននេះធ្វើការគួរឲ្យអស្ចារ្យណាស់ភ្លាមនោះក្រពើបានពោលថាវានរិនដរចម្រើនក្នុងលោកនេះបុគ្គលប្រកបដោយធัว4ប្រការរមែងគ្រប់សង្កត់នៅសត្រូវបានធัวទាំងនោះបានកើតមានដល់អ្នកគ្រប់យ៉ាងរួចហើយក្រពើបានពោនៅគាថានេះដោយសេចក្តីថាបបិទ្ធវានរិនបុគ្គលណាមានធัว4ប្រការដូចអ្នកគឺសេចក្តីទាំងទាត់មួយធัวគឺប្រាជ្ញាជាគ្រឿងពិចារណាមួយព្យាយាមមិនដាច់មួយការបរិច្ចាគមួយបុគ្គលនោះរមែងកន្លងបងនៅសត្រូវបានបណ្ដាបុតទាំងនោះបុតថាយសៈបានដល់បុគ្គលណាមួយបុតថាអេតេសិក្ដីថារមែងប្រកាសដោយប្រច័កក្នុងធัวដែលយើងនឹងពលក្នុងពេលនេះបុតថាចតុរោធម្មាបានដល់គុណធម៌4ប្រការបទថាសច្ចំបានដល់វិជ័យសច្ចៈគឺដែលនេះប្រាប់ថានឹងមកកាន់សំណាក់របស់យើងអ្នកក៏មិនបានពលកុហកអ្នកមកពិតនេះជាវិជ័យសច្ចៈរបស់អ្នកនឹងសរសើរទានកពើនឹងសរសើរព្រះបរមពុរិស័ទណាព្រោះព្រះអង្គគឺនិយាយទៅគឺមិនមានការភូតភរមិនមានការ
ចង់បោកប្រាស់អីក្បើនឹងណាគឺនិយាយដោយស្មោះត្រង់ថាព្រះពុទ្ធសាសនានឹងពិតប្រកបជាទៅព្រះអង្គនិយាយថាយើងនឹងទៅឲ្យអ្នកនឹងឲ្យអ្នកបាត់ភ្នែកទៅមានអីបាត់បាត់មែនបងក្បើនឹងបាត់មែនណាយើងបន្តទៀតណាបដ្ឋាធម្មោបានដល់វិចារណៈបញ្ញាពលគឺការពិចារណាថាកាលបើធ្វើយ៉ាងនេះហើយនឹងត្រូវបានផលយ៉ាងនេះចំណុចនេះជាវិចារណៈបញ្ញារបស់អ្នកសក្តិព្យាយាមមិនដាក់ធុរៈប្រឹងប្រែងមិនដាច់លោកហៅថាធិតិសំបីគុណធម៌នេះក៏មានដល់អ្នកបដ្ឋាចាគោបានដល់ការលះបង់ខ្លួនគឺការដែលអ្នកលះបង់ជីវិតមកដល់សំណាក់យើងតែយើងមិនអាចចាប់អ្នកបាននេះជាទោសរបស់យើងតែម្ខាងបដ្ឋាធិតធាំងបានដល់ការបានដល់បច្ចាមិតបដ្ឋាសោអតិវត្តតិដោយសេចក្តីថាធัว4យ៉ាងដោយពលនីបុកនេះមានដល់បុគ្គលណាដូចជាមានដល់អ្នកបុគ្គលនោះរមែងឈានកន្លងគឺគ្រប់សង្កត់បាននៅបច្ចាមិត្តរបស់ខ្លួនដូចជាអ្នកដែលបានកន្លងផុតយើងទៅនៅក្នុងថ្ងៃនេះឯងក្រពើសរសើរព្រះពុទ្ធសាសនាយ៉ាងនេះហើយក៏ទៅកាន់លំនៅរបស់ខ្លួនព្រះបរមសាស្តាបានត្រាស់ថាបណ្ឌិតភិក្ខុទាំងឡាយទេវទត្តមិនមែនទៅតែប្រឹងប្រែងដើម្បីសម្លាប់យើងក្នុងកាលលើនេះប៉ុណ្ណោះទេសម្បីក្នុងការមុនក៏ខំប្រឹងប្រែងដូចគ្នាដែរព្រះអង្គទ្រង់បាននាំព្រះធម៌ទេសនានេះហើយព្រះអង្គត្រាស់បន្តអនុសន្ធិប្រជុំជាដកថាក្រពើក្នុងកាលនោះបានមកជាភិក្ខុទេវទត្តក្នុងកាលនេះក្រពើជាប្រពន្ធបានមកជានាងចិញ្ចាចំណែកវានរិនបានមកជាតថាគតយ៉ាងនេះឯងចប់វានរិនតជាដកសូមអនុមោទនីចឹងយើងបន្តនៅតយោធម្មជាតកណាតយោធម្មជាតកបន្តយសតេចតយោធម្មាវេនរិន្ទយថាតាវៈតិខយ៉ាងសូរយ៉ាងបញ្ញាតិដ្ឋាំងសោអតិវត្តតៃតិអរិយតកពោថាបបិទ្ធវេនរិនបុគ្គលណាមានធัว3ប្រការដូចនេះគឺសក្តិសង្វាត1សក្តិក្លៀវក្លា1បញ្ញា1បុគ្គលនោះរមែងកន្លងបងនៅសត្រូវបានព្រះបរមសាស្តាកាលដែលព្រះអង្គទ្រង់ប្រថាប់នៅព្រះវេលវណ្ណមហាវិហារទ្រង់ប្ររព្ធដាលការដែលភិក្ខុទេវទត្តខិតខំប្រឹងប្រែងធ្វើឃាតព្រះអង្គនោះឯងទ្រង់ត្រាស់ព្រះធម៌ទេសនានេះមានពាក្យជាអាថាយសតេចយោចតយោធម្មាក្នុងអតីតកាលគ្រាដែលព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្នុងក្រុងព្រះនសីភិក្ខុទេវទត្តកើតក្នុងកំណើតទានោគ្រប់គ្រងហ្វូងស្វាក្នុងផែនដីនៃព្រៃហេមពាន្តកាលកូនពីណូដែលអាស្រ័យនៅនឹងខ្លួនចម្រើនធំហើយពីណូជាឪពុកចិត្តអាក្រក់
បានខំប្រដាប់បន្តពុជនៃកូនពៀណូទាំងនោះឲ្យដាច់អស់ព្រោះខ្លាចថាពៀណូទាំងនេះនឹងដណ្ដើមគ្រប់គ្រងហ្វូងក្នុងគ្រានោះព្រះពោធិសត្វក៏អាស្រ័យនឹងពៀណូចិត្តអាក្រក់ដែរមិនឆានទឹកទីសិនហើយបដិសន្ធិក្នុងផ្ទៃនៃនាងពៀណូមួយដែលមានចិត្តល្អការដែលនាងពៀណូដឹងថាខ្លួនមានគួរដើម្បីនឹងថ្នមគួររបស់ខ្លួនក៏បានទៅកាន់ជើងភ្នំដតីរហូតដល់មានគួរចាស់គ្របសង្កត់សមអធិស្ឋានរហូតដល់មានគួរចាស់គ្របកំណត់ក៏ប្រសពព្រះពោធិសត្វព្រះពោធិសត្វចម្រើនវ័យធំដឹងក្តីឡើងជាសត្វដែលសម្បូរទៅដោយកម្លាំងថ្ងៃមួយក៏បានសួរម្ដាយបបពត់អ្នកម៉ែអ្នកណាជាឪពុករបស់កូនណែកូនសំឡាញ់ឪពុករបស់កូនគ្រប់គ្រងហ្វូងនៅភ្នំឯណោះសូមម៉ែនាំកូនទៅរកឪពុកផងណាម៉ែកូនអើយកូនមិនអាចចូលទៅជិតឪពុករបស់កូនបានទេព្រោះឪពុករបស់កូនតែងតែខំប្រដាប់បន្តពូជនៃកូនពីណូដែលអាស្រ័យនឹងខ្លួនដាច់អស់ដោយខ្លាចថាមានការដណ្ដើមគ្រប់គ្រងហ្វូងកូនពីណូនឹងក៏និយាយទៀតថាបបិនអ្នកម៉ែសូមម៉ែនាំកូនទៅចោះកូននឹងបានដឹងនាងពៀណូដែលជាម្ដាយក៏បាននាំព្រះពោធិសត្វមកកាន់សំណាក់ពៀណូជាឪពុកពៀណូនោះឃើញកូនរបស់ខ្លួនហើយក៏គិតថាការដែលកូននេះធំពេញវ័យឡើងនឹងមិនព្រមឲ្យយើងគ្រប់គ្រងហ្វូងឡើយដូច្នេះយើងត្រូវសម្លាប់វាក្នុងគ្រានេះតែម្ដងគឺយើងនឹងធ្វើឲ្យដូចជាសំឡាញ់វាណាស់ស្រឡាញ់វាណាស់គឺយើងនឹងធ្វើឲ្យដូចជាស្រឡាញ់វាណាស់យើងចាប់អោវារួចហើយយើងចាប់អោវាឲ្យណែនច្របាច់ឲ្យស្លាប់ឲ្យខាងតែបានពៀណូចិត្តខូខើបានពោលទៅកូនថាមកនេះកូនសំឡាញ់កូនទៅណាអស់កាលដល់យូរនេះដូច្នេះហើយក៏ចាប់ព្រះពោធិសត្វអបរិទ្ធបន្តិចមកក៏រិទ្ធឲ្យណែនព្រះពោធិសត្វមានកម្លាំងដូចដំរីសាដឹងខ្លួនថាមិនស្រួលទៅអបរិទ្ធតបវិញរហូតដល់បាក់ឆ្អឹងពៀណូជាឪពុកលំដាប់នោះព
ាណូជាឪពុកកើតគំនិតថាអានេះធំឡើងវានឹងសម្រាប់យើងដូច្នេះយើងត្រូវរកអបាយកលប្រញាប់សម្រាប់វាមុនរួចហើយក៏គិតឃើញថាមិនឆ្ងាយពីនេះមានស្រះធំមួយដែលមានអរិយទឹកហើយប្រសិនបើយើងឲ្យវាទៅស្រះទឹកនឹងអរិយទឹកប្រកាសជាស៊ីវានៅក្នុងស្រះនោះពេលនោះជាឪពុកបានពោទៅព្រះពុទ្ធស័ក្តិកូនអើយឪពុកចាស់ហើយណាកូនឪពុកចង់ប្រគល់ហ្វូងពីណូទាំងអស់ឲ្យកូនគ្រប់គ្រងថ្ងៃនេះយើងនឹងតាំងកូនឲ្យធ្វើជាប្រមុខដឹកនាំនៅត្រង់នោះមានស្រះមួយក្នុងស្រះនោះមានជលជាតិច្រើនមុខកូនទៅចុះទៅយកផ្កាកុមុត2ផ្កាផ្កាអបុល3ផ្កានិងផ្កាបតុម5ផ្កាដែលកំពុងរីកអំពីស្រះនោះមកកូនក៏ឆ្លើយតបទៅវិញថាល្អណាស់លោកឪពុកកូននឹងទៅភ្លាមព្រះពុទ្ធិស័ក្តិទៅហើយប៉ុន្តែមិនប្រញាប់ប្រញាល់ចុះទៅក្នុងស្រះឡើយនៅត្រួតមើលស្នាមជើងជុំវិញមាត់ស្រះនោះការដែលត្រួតមើលក៏បានឃើញនៃតែស្នាមចោះប៉ុណ្ណោះមិនឃើញស្នាមឡើងមកវិញទេក៏ដឹងថាស្រះនេះប្រកបជាមានរយៈទឹកឪពុកយើងមិនអាចសម្រាប់យើងបានដោយខ្លួនឯងក៏មានបំណងឲ្យរយៈទឹកស៊ីយើងដូច្នេះយើងនឹងមិនចោះក្នុងស្រះទឹកនេះឡើយហើយត្រូវយកផ្កាទាំងនេះឲ្យបានព្រះពុទ្ធិស័ក្តិដើរទៅកាន់ទីដែលមិនមានទឹកកាច់បានផ្កា2ហើយលោទៅត្រៃមកខាងនឹងលោត្រឡប់មកវិញស្រវាបានផ្កា2ទៀតដោយឧបាយនេះឯងព្រះពុទ្ធិស័ក្តិបានផ្កាទាំងកងដោយមិនបាច់ចុះទៅក្នុងទឹកដែលជាទីឋិតនៅក្នុងអញ្ញារបស់អរិយទឹកនោះឡើយគ្រានោះអរិយទឹកមានសេចក្តីត្រិះរិះថាអច្ឆរិយៈបុរសនេះមានបញ្ញាណាស់យើងមិនធ្លាប់ឃើញទេក្នុងជីវិតរបស់យើងនេះផ្កាជលជាតិទាំងឡាយក៏យកបានតាមប្រាថ្នាទាំងដែលមិនត្រូវចោះកាន់ស្ថានដែលជាទីកន្លែងឋិតនៅក្នុងអញ្ញារបស់យើងទៀតអរិយទឹកបានផុសចេញពីទឹកឡើងទៅរកព្រះពុទ្ធិស័ក្តិហើយបានពោថាវេណរិនតៈក្នុងលោកនេះបុគ្គលណាមានធម៌បីប្រការបុគ្គលនោះរមែងគ្រប់សង្កត់បច្ចាមិត្តបានអស់ចាណាស់ក្នុងខ្លួនរបស់នេះគឺមានធัวទាំងនោះគ្រប់ប្រការជាប្រកបការដែលអរិយទឹកអបអសាទរព្រះពុទ្ធិស័ក្តិហើយតើពោនៅគាថានេះថាបបិទ្ធវេណរិនតៈបុគ្គលណាមានធัว3ប្រការដូចនេះគឺសក្តិសង្វាតមួយសក្តិឃ្លាវខ្លាមួយបញ្ញាមួយបុគ្គលនោះរមែងកន្លងបងនៅសត្រូវបានបណ្ដាបតទាំងនោះបតថាតក្កយ៉ាងបានដល់ភាពជាអ្នកមានព្យាយាមខ្លាំងក្លាបតនេះជាឈ្មោះនៃសេចក្តីព្យាយាមដ៏ខ្ពស់ដែលប្រកបប្រោបដោយមូលគឺបញ្ញាកំចាត់បងភ័យគ្រប់ប្រការដែលមកដល់ខ្លួនបតថាសូរិយ៉ាងបានដល់ភាពជាអ្នកក្លាហានបតនេះ
ជាឈ្មោះរបស់ធម៌ដែលមិនញញើតខ្លាចបទថាសូរិយង្គបានដល់ភាពជាអ្នកក្លាហានបទនេះជាឈ្មោះរបស់ធម៌ដែលមិនញញើតខ្លាចបទនេះជាឈ្មោះរបស់ធម៌ដែលមិនញញើតខ្លាចបទថាបញ្ញានេះជាឈ្មោះនៃការដឹងអបាយដែលជាចំណុចចាប់ផ្ដើមនៃការប្រកបផលអរិយទឹកនោះអបអរសាទរដល់ព្រះពុទ្ធសាសនាដែលមានគុណធម៌ទាំង3ប្រការដោយគាថានេះហើយក៏សួរព្រះពុទ្ធសាសនាណែអ្នកតើលោកយកប្រការចុលជាតិទាំងនេះទៅធ្វើអ្វីព្រះពុទ្ធសាសនាឆ្លើយថាឪពុករបស់យើងប្រាថ្នានឹងតាំងយើងឲ្យជាអ្នកដឹកនាំយើងយកទៅព្រោះហេតុនេះឯងអរិយទឹកក៏ពោលទៅទៀតថាអូដំបរោះដោយលោកមិនគួរនឹងនាំយកប្រការទាំងនេះទៅដោយខ្លួនឯងទេខ្ញុំជាអ្នកនាំយកទៅឲ្យអរិយទឹកពោចាប់ក្តាមចាប់ក្តោបអរិយទឹកបានចាប់ក្តោបយកប្រការដើរតាមក្រោយព្រះពុទ្ធសាសនាទៅគ្រានោះបិតារបស់ព្រះពុទ្ធសាសនាបានមើលឃើញពីចម្ងាយហើយគិតថាយើងបញ្ជូនវាទៅឲ្យវាទៅជាអាហាររបស់អរិយទឹកឥឡូវនេះវាត្រឡប់ជាប្រើឲ្យអរិយទឹកកាន់ប្រការដើរមកតាមក្រោយវាពេលនេះយើងវានេះហើយយើងសានឈឺចាប់ណាស់ពេលនោះពៀណូចិត្តអខូខើបានស្លាប់បាត់បង់ជីវិតដោយបែកធ្លាយបេះដូងជា7ចំណែកហ្វូងពៀណូបានប្រជុំគ្នាលើព្រះពុទ្ធសាសនាឲ្យជារាជាដឹកនាំពួកខ្លួនក្នុងផែនដីនៃព្រះហមពៀននោះឯងព្រះបរមសាស្តាកាលដែលទ្រង់នាំយកព្រះធម៌ទេសនានេះមកហើយទ្រង់បន្តអនុសន្ធិប្រជុំជាដកថាពៀណូជាមេហ្វូងក្នុងកាលនោះបានមកជាភិក្ខុទេវទត្តក្នុងកាលនេះឯចំណាយពៀណូជាកូនបានមកជាតថាគតដូច្នេះឯងចប់តយោធម្មជាតកសូមអនុមោទនីសូមញាតិញោមរងចាំស្ដាប់នៅកាសែតទី2ជាបន្ត